វិឡាគ្មានប្រណិតទាំង3នៅខាងក្រោយនាងខ្ញុំនេះគឺកំពុងតែស្វែងរកម្ចាស់មានបងប្អូន3នាក់មានកល្យាណមិត្ត3នាក់ហើយចង់ក្លាយជាអ្នកជិតខាងនឹងគ្នានៅជិតជិតគ្នាមិនបាច់ទៅណាឆ្ងាយងាយស្រួលហៅគ្នាទៅវិញទៅមកសំខាន់ផ្ទះនេះសាងសង់រួចរាល់100%ហើយបង់តែ10%ទេគឺអាចចូលរស់នៅភ្លាមថែមជូនទូផ្ទះបាយលើក្រោមចង្ក្រានហ្គាសនិងម៉ាស៊ីនបូមផ្សែងព្រមទាំងមានការផ្ដល់ជូនពិសេសបន្ថែមទៀតវិឡាប្រណិតនេះគឺមាន6បន្ទប់គេង7បន្ទប់ទឹកបន្ទប់ទទួលភ្ញៀវធំទូលាយផ្ទះបាយធំទូលាយហើយមានបន្ទប់គេងជាន់ផ្ទាល់ដីមួយមានបន្ទប់បោកសម្លៀកបំពាក់និងបន្ទប់ផ្ទុកសម្ភារៈទៀតផងមានរបងនិងសល់ដីជុំវិញផ្ទះនិងមុខផ្ទះយ៉ាងទូលាយងាយស្រួលសម្រាប់ចតឡាននិងធ្វើជាសួនច្បារឯកជនបន្ទប់នីមួយៗធំទូលាយខ្លាំងចិនដាប្រណិតក្នុងផ្ទះគឺមានភាពត្រជាក់ល្អនិងមានពន្លឺធម្មជាតិពេញគ្រប់គ្រាន់ផ្ទះនេះម៉ូដប្រណិតបែប classic ស្គមស្កៃមើលមកគឺពោពេញទៅដោយអំណាចឧត្តមភាពហើយនិងប្រណិតភាពនៅទីនេះស្ងប់ស្ងាត់ល្អយើងអាចរស់នៅប្រកបដោយឯកជនភាពនិងសុវត្ថិភាពសម្រាប់ព័ត៌មានលម្អិតផ្សេងៗអញ្ជើញមកទស្សនាសំណង់ផ្ទះផ្ទាល់ប្រឹក្សាជាមួយក្រុមការងារផ្នែកលក់របស់ពួកយើងបុរីមានប្លង់មេធំហើយទីតាំងល្អស្ថិតនៅទល់មុខសាលាបញ្ញាសាស្ត្រអន្តរជាតិផ្លូវជាតិលេខ3ត្រឹមតែ5នាទីពីស្ពានអាកាសចំចៅសូមអរគុណ បូរីខាសិនភ្នំពេញវិបុលភាពនៃការរស់នៅ។